em luôn mấy cái like nè mua cho em tới rồi ngọt nó ngọt ngọt ôi thao nhưng mà trongថ្ងៃនេះខ្ញុំមកស្ងោរតម្លៃញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមាននេះខ្ញុំប្រើមន់សេចំនួន1ឡើងល្អមែនតើហ្មងណាឡើងឆាត់បន្តមកទៀតខ្ញុំមានតម្លាចការ៉ុតហើយនេះពពុះស្ដែកស្លឹកខ្ទឹមជាមួយនឹងខ្ទឹមសតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងមាន់ឲ្យវាស្អាតសិន
នេះឥឡូវនេះខ្ញុំចាប់ផ្ដើមកាប់មាន់នេះចាប់ពីរៀបចំគ្រឿងរើសហើយឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ស្លដំបូងឡើយខ្ញុំចាក់ប្រេងឆានេះក្តៅសិនឥឡូវហ្នឹងប្រេងក្តៅនេះខ្ញុំចាប់ផ្ដើមដាក់លីងខ្ទឹមសជាមួយនឹងពោតខ្ទឹមនេះឥឡូវនេះខ្ទឹមយើងឈ្ងុយហើយខ្ញុំចាក់ទឹកត្រីចូលចាក់ទឹកមាន់ចូលនេះបន្តមកទៀតខ្ញុំដាក់ហេប៊ីយឺចូលស្ករសម្សៅស៊ុបអំបិលចាក់ទឹកចូលអត់យឺយៗឡា តោះបន្តិចខ្ញុំចាប់ផ្ដើមរងាស់សាច់មាន់នេះសិននេះឥឡូវនឹងសាច់មាន់របស់យើងបានផុយល្អហើយខ្ញុំចាក់បន្លែចូលអូយគ្រាន់តែបើកមកខ្លួននឹងឈ្ងុយមកហ្មងណាល្មមឆ្ងាញ់ហ្មងណាឥឡូវនេះខ្ញុំកាច់កំពូលស្តេកដាក់តមកទៀតខ្ញុំដាក់ម្រេចជាមួយនឹងស្លឹកខ្ទឹមអូស្លរបស់យើងទៅនងញ៉ាំមែនតើហ្មងណានេះសម្លរបស់យើងឆ្អិនហើយតោះភ្លក់ជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណា
chiết khăn mình tên món á sạch món bao dương làm chanh món làm nên chuyện ok អ្នកទាំងអស់គ្នាជួបការទស្សនាវីដេអូរបស់ខ្ញុំបាយបាយ